ហ្នឹងហើយនេះគឺនប់អស័យនេះកពូស្រួយស្អាតណាទូចខ្នាតបតោងណាមាន2នេះមួយទៀតហ្នឹងហើយហើយទំហំប៉ុនគ្នាអាចស្រោបបានទូចល្មមស្អាតហ្នឹងហើយនេះគឺនប់អស័យនេះកពូស្រួយស្អាតណាទូចខ្នាតបតោងណាមាន2នេះមួយទៀតហ្នឹងហើយហើយទំហំប៉ុនគ្នាអាចស្រោបបានទូចល្មមស្អាតហ្នឹងហើយនេះគឺនប់អស័យនេះកពូស្រួយស្អាតណាទូចខ្នាតបតោងណាមាន2នេះមួយទៀតហ្នឹងហើយហើយទំហំប៉ុនគ្នាអាចស្រោបបានទូចល្មមស្អាតហ្នឹងហើយនេះគឺនប់អស័យនេះកពូស្រួយស្អាតណាទូចខ្នាតបតោងណាមាន2នេះមួយទៀតហ្នឹងហើយហើយទំហំប៉ុនគ្នាអាចស្រោបបានទូចល្មមស្អាតហ